យើងរងគ្នាប្រឆាំងមេរោគកូវីដ19ប្រឆាំងណែនាំរបស់លោកកពិបាលយើងរងគ្នាប្រឆាំងមេរោគកូវីដ19ប្រឆាំងណែនាំរបស់លោកកពិបាលលោកកពិបាលក្រសួងសុขภิบาลក្រសួងសុខាភិបាលសុខាភិបាលបល័យសាសនាដល់យើងយើងរងគ្នាប្រឆាំងមេរោគកូវីដ19ប្រឆាំងណែនាំរបស់ប្រឆាំងណែនាំតាមការណែនាំតែតាមការណែនាំប្រាំការណែនាំរបស់លោកខវិបាល